លោកប្រធានាធិបតីវ្លាឌីមៀពូទីនចេញដាហាដោយសេរីហើយដោយលោកចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃដល់កម្រមកកាន់ប្រទេសកូរ៉េខាងជើងនៅក្នុងថ្ងៃអង្គារនេះហើយបន្តមកនឹងអញ្ជើញទៅកាន់ប្រទេសវៀតណាមបន្តទៀតប៉ុន្តែការដើរហៅរបស់លោកភៀកច្រើនគឺទៅកាន់តែប្រទេសកុម្មុយនីសដូចគ្នាតែប៉ុណ្ណោះដំណើរទស្សនកិច្ចលើកនេះគឺជាដំណើរដ៏កម្រនឹងអាចនិយាយបានថាគឺជាលើកដំបូងបើគិតចាប់តាំងពីលោកពូទីនមកជន់ទឹកដីកូរ៉េខាងជើងលើកចុងក្រោយនៅក្នុងឆ្នាំ2000ហើយវាក៏ជារឿងកម្រដែរសម្រាប់កូរ៉េខាងជើងដែលមិនទទួលស្វាគមន៍មេដឹកនាំណាម្នាក់សោះបើគិតចាប់តាំងពីមេរោគកូវីដ -19 រាតត្បាតមកបើយោងតាមលោកយូរីសាកូវដែលជាជំនួយការរបស់លោកវ្លាឌីមៀពូទីនបានបង្ហើបឲ្យដឹងថាដំណើរទស្សនកិច្ចរបស់លោកពូទីនមកកាន់កូរ៉េខាងជើងគឺមានរបៀបវារៈសំខាន់សំខាន់ច្រើនណាស់ហើយមេដឹកនាំនៃប្រទេសទាំងពីរក្រុងនឹងចុះហត្ថលេខាលើភាពជាដៃគូយុទ្ធសាស្ត្រថ្មីទៀតផងជំនួយការរំនេះបានបញ្ជាក់បន្ថែមថាកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរមិនមានចរិតបង្កចំនួនឬក៏ផ្ដោតលើគោលដៅលើប្រទេសផ្សេងនោះទេប៉ុន្តែគឺជាមធ្យោបាយដើម្បីធានាស្ថិរភាពនៅក្នុងតំបន់អាស៊ីអេសានថ្មីត្បិតមានការពន្យល់បែបនេះក៏ដោយប៉ុន្តែក្រោមក្រសែភ្នែករបស់លោកខាងលិចបានមើលឃើញយ៉ាងច្បាស់ក្រឡែតថារឿងសំខាន់សម្រាប់ដំណើរទស្សនកិច្ចរបស់លោកពូទីននេះគឺគ្មានអ្វីក្រៅពីរឿងសំការគ្រប់គ្រងនិងរឿងទិញអាវុធពីកូរ៉េខាងជើងដើម្បីទៅបំពន់ភ្លើងសង្គ្រាមនៅអ៊ុយក្រែននោះឡើយបន្ទាប់ពីបញ្ចប់ដំណើរទស្សនកិច្ចទៅកូរ៉េខាងជើងលោកប្រធានាធិបតីវ្លាឌីមៀពូទីននឹងធ្វើដំណើរបន្តទៅកាន់វៀតណាមនៅថ្ងៃពុធសម្រាប់ដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃដូចគ្នាដើម្បីតបតាមការអញ្ជើញរបស់លោកគូវៀនភូត្រុងអគ្គលេខាធិការបក្សកុម្មុយនីសវៀតណាមហើយវាក៏ជាលើកទី1ដែរសម្រាប់លោកពូទីនមកវៀតណាមក្រោយខកខានមិនបានមកអស់រយៈពេលជាង1ទសវត្សរ៍កន្លងមកនេះវត្តមានរបស់លោកពូទីននៅវៀតណាមក៏ថាត់ក្រោមក្រសែភ្នែកមិនដាក់ភ្នែកពីអាមេរិកផងដែរសូមបញ្ជាក់ថាវៀតណាមនិងរុស្ស៊ីបានចងទំនាក់ទំនងមិត្តភាពនៅក្នុងឆ្នាំ1950ហើយបានពង្រឹងទំនាក់ទំនងនេះឲ្យคล้ายជាភាពជាដៃគូយុទ្ធសាស្ត្រស៊ីជម្រៅនៅក្នុងឆ្នាំ2012អង្គការ NATO ពិភាក្សាអំពីការដាក់ពង្រាយអាវុធនុយក្លេអ៊ែរបន្ថែមដើម្បីឆ្លើយតបទៅនឹងការគំរាមកំហែងពីរុស្ស៊ីនិងចិនអង្គការ NATO កំពុងពិភាក្សាអំពីការដាក់ពង្រាយអាវុធនុយក្លេអ៊ែរបន្ថែមដើម្បីឆ្លើយតបទៅនឹងការគំរាមកំហែងកាន់តែខ្លាំងឡើងដែលបង្កឡើងដោយប្រទេសរុស្ស៊ីនិងចិនលោក Jens Stoltenberg អគ្គលេខាធិការទី13នៃអង្គការ NATO បានបង្ហាញពីការពិភាក្សាដែលកំពុងបន្តក្នុងចំណោមសមាជិកអំពីការដកមីស៊ីលចេញពីកន្លែងស្តុកទុកនិងដាក់ពង្រាយដើម្បីរងចាំការវាយប្រហារនៅក្នុងបទសម្ភាសន៍ជាមួយកាសែត The Telegraph លោក Stoltenberg បានសង្កត់ធ្ងន់ទៅលើការពិគ្រោះយោបល់ស្ដីពីការត្រៀមខ្លួនសម្រាប់អាវុធនុយក្លេអ៊ែរលោកបាននិយាយថាខ្ញុំនឹងបញ្ចូលទៅក្នុងព័ត៌មានលម្អិតអំពីប្រតិបត្តិការនៃចំនួនក្បាលគ្រាប់នុយក្លេអ៊ែរដែលកំពុងដំណើរការនិងគួររសាទុកនោះទេប៉ុន្តែយើងត្រូវពិភាក្សាទៅលើបញ្ហាទាំងនេះនោះគឺជាអ្វីដែលយើងកំពុងធ្វើចំពោះមានការវិវត្តនេះលោក Alexander Litvinenko ប្រធានក្រុមប្រឹក្សាសន្តិសុខជាតិនៃទីក្រុង Kiev បានប្រមាណថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនអាចនឹងងាកទៅរកការប្រើប្រាស់អាវុធនុយក្លេអ៊ែរបែបយុទ្ធសាស្ត្រប្រសិនបើយុទ្ធារុស្ស៊ីប្រឈមទៅនឹងការបរាជ័យដ៏មហន្តរាយនៅក្នុងប្រទេសអ៊ុយក្រែនការអត្ថាធិប្បាយរបស់លោកបានធ្វើឡើងបន្ទាប់ពីមេដឹកនាំ G7 បានចេញនូវការព្រមានយ៉ាងមឹងមាត់ថាការប្រើប្រាស់អាវុធគីមីជីវសាស្ត្រឬនុយក្លេអ៊ែរណាមួយដោយរុស្ស៊ីនឹងធ្វើឲ្យមានលទ្ធផលធ្ងន់ធ្ងរលោក Stoltenberg ក៏បានគូបញ្ជាក់ពីការគំរាមកំហែងពីប្រទេសចិននៅក្នុងអំឡុងពេលសន្ទរកថានាពេលថ្មីៗនេះនៅក្នុងទីក្រុងប្រ៊ុយសែលដោយសង្កត់ធ្ងន់ថាតម្លាភាពនុយក្លេអ៊ែរគួរតែជាចំណុចកណ្ដាលនៃយុទ្ធសាស្ត្រនុយក្លេអ៊ែររបស់អង្គការ NATO ពិតណាស់គោលបំណងរបស់អង្គការ NATO គឺពិភពលោកដែលគ្មានអាវុធនុយក្លេអ៊ែរប៉ុន្តែដរាបណាអាវុធនុយក្លេអ៊ែរនៅតែមានយើងនៅតែជាសម្ព័ន្ធមិត្តនុយក្លេអ៊ែរព្រោះបើពិភពលោកដែលរុស្ស៊ីចិននិងកូរ៉េខាងជើងដែលមានអាវុធនុយក្លេអ៊ែរហើយអង្គការ NATO មិនមាននោះពិភពលោកនេះនឹងកាន់តែមានគ្រោះថ្នាក់នេះដូចដែលបានអាងដោយលោក Stoltenberg ប្រទេសចិនត្រូវបានគេរាយការណ៍ថាកំពុងវិនិយោគយ៉ាងខ្លាំងទៅលើសពាវុធទំនើបៗរួមទាំងឃ្លាំងអាវុធនុយក្លេអ៊ែររបស់ខ្លួនតែលោក Stoltenberg បានព្យាករណ៍ថាអាចកើនឡើងដល់1000ក្បាលគ្រាប់នុយក្លេអ៊ែរនៅក្នុងឆ្នាំ2030ជាការឆ្លើយតបទៅនឹងការគំរាមកំហែងកាន់តែខ្លាំងពីរុស្ស៊ីសហរដ្ឋអាមេរិកនិងសហព័ន្ធអាមេរិកកំពុងធ្វើទំនើបកម្មសមត្ថភាពរារាំងនុយក្លេអ៊ែររបស់ពួកគេលោក Stoltenberg បានបញ្ជាក់ថាសហរដ្ឋអាមេរិកកំពុងធ្វើទំនើបកម្មក្របបែកទំនាញផែនដីរបស់ពួកគេ
សម្រាប់ក្បាលគ្រាប់នុយក្លេអ៊ែរដែលពួកគេមាននៅអឺរ៉ុបហើយសម្ព័ន្ធមិត្តអឺរ៉ុបក៏កំពុងធ្វើទំនើបកម្មទៅលើយន្តហោះដែលគ្រប់គ្រងដល់បេសកកម្មនុយក្លេអ៊ែររបស់អង្គការ NATO ផងដែរប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលេនស្គីបានចោទប្រកាន់រុស្ស៊ីថាមិនចង់បានសន្តិភាពជាពិសេសបន្ទាប់ពីលោកពូទីនបានបញ្ជាក់ថាលោកនឹងយកព្រមទៅលើបទចុះបាញ់ប្រសិនបើអ៊ុយក្រែនបញ្ឈប់ផែនការចូលរួមជាមួយនឹងអង្គការ NATO លោកបានធ្វើការចោទប្រកាន់ទាំងនេះនៅចុងបញ្ចប់នៃកិច្ចប្រជុំកម្ពុជាការទូតដ៏ធំនៅក្នុងប្រទេសស្វីសដែលឃើញមានការចូលរួមពីប្រទេសជាង90ដែលជាការប្រមូលផ្តុំដ៏ធំបំផុតនៅក្នុងការគាំទ្រអ៊ុយក្រែនចាប់តាំងពីការឈ្លានពានបានចាប់ផ្តើមកិច្ចប្រជុំកម្ពុជាបានបញ្ចប់ជាមួយនឹងសេចក្តីថ្លែងការណ៍មួយដែលមានចុះហត្ថលេខាដោយប្រទេសចូលរួមភាគច្រើនដែលបង្ហាញពីការគាំទ្រចំពោះអធិបតេយ្យភាពរបស់អ៊ុយក្រែនបទបញ្ញត្តិនៃសេចក្តីថ្លែងការណ៍រួមមានចំណុចសំខាន់ៗមួយចំនួនសំដៅទៅលើការធានាសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ទី1ការគ្រប់គ្រងចំពោះអធិបតេយ្យភាពរបស់អ៊ុយក្រែនការបញ្ជាក់សារជាថ្មីអំពីការគ្រប់គ្រងចំពោះអធិបតេយ្យភាពនិងបរិណភាពទឹកដីរបស់អ៊ុយក្រែនទី2ការគ្រប់គ្រងទៅលើរោងចក្រថាមពលនុយក្លេអ៊ែរសាពូរីស៊ីយ៉ា ZNPP ការយល់ព្រមទៅលើការគ្រប់គ្រងរបស់អ៊ុយក្រែនទៅលើ ZNPP ដែលកាន់កាប់ដោយរុស្ស៊ីដើម្បីធានាសុវត្ថិភាពនៃថាមពលនុយក្លេអ៊ែរនិងការដំឡើងទី3ការធ្វើនាវាចរដោយឥតគិតថ្លៃនៅសមុទ្រខ្មៅការបដិញ្ញាចិត្តក្នុងការធ្វើនាវាចរពាណិជ្ជកម្មដោយឥតគិតថ្លៃសមស្របនិងសុវត្ថិភាពនៅក្នុងសមុទ្រខ្មៅដែលមានសារៈសំខាន់សម្រាប់សន្តិសុខស្បៀងពិភពលោកទី4ការដោះដូរអ្នកទោសការតស៊ូមតិសម្រាប់ការដោះដូរអ្នកទោសសង្គ្រាមទាំងអស់ទី5ការវិលត្រឡប់វិញនៃជនភៀសខ្លួនទាមទារឲ្យមានការត្រឡប់វិញនៅកូម៉ាអ៊ុយក្រែនដែលត្រូវបាននិរទេសនិងបង្ខំឲ្យផ្លាស់ប្តូរទីលំនៅដោយខុសច្បាប់ដោយរុស្ស៊ីនិងជនជាតិអ៊ុយក្រែនផ្សេងទៀតដែលត្រូវបានឃុំខ្លួនដោយខុសច្បាប់សេចក្តីថ្លែងការណ៍បានទទួលការគាំទ្រពីជាង80ប្រទេសរួមទាំងអង្គការអន្តរជាតិទោះបីជាយ៉ាងណាក៏ដោយអវត្តមានដ៏គួរឲ្យកត់សម្គាល់ពីបញ្ជីប្រទេសដែលគាំទ្ររុស្ស៊ីរួមមានអារ៉ាប៊ីសាអូឌីតឥណ្ឌាអាហ្វ្រិកខាងត្បូងអាមេនីបារ៉ែនអ៊ីមីរ៉េតអារ៉ាប់រ៉ូមនិងប្រេស៊ីលទោះបីជាយ៉ាងនេះក្តីការគាំទ្រអន្តរជាតិយ៉ាងទូលំទូលាយបង្ហាញពីការឯកភាពជាសកលយ៉ាងរឹងមាំលើការគាំទ្រអ៊ុយក្រែនការិយាល័យប្រធានាធិបតីអ៊ុយក្រែនបានសង្កត់ធ្ងន់ថាគោលដៅនៅក្នុងកិច្ចប្រជុំកំពូលគឺដើម្បីសម្រួលដល់សន្តិភាពដោយយុត្តិធម៌ដោយផ្អែកទៅលើធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិនាយករដ្ឋមន្ត្រីហូឡង់លោកម៉ាក្រូទេបាននិយាយនៅក្នុងកិច្ចប្រជុំកំពូលនោះដោយរំលឹកឡើងវិញនូវកិច្ចចំហនេះនិងបញ្ជាក់ថារុស្ស៊ីគឺមិនចូលរួមនៅក្នុងតក់ចរចានៅពេលនេះនោះទេហើយថាសន្តិភាពនៅអ៊ុយក្រែននឹងអាចកើតមានលុះត្រាតែរុស្ស៊ីយល់ព្រមទៅលើគោលការណ៍អន្តរជាតិនិងធម្មនុញ្ញអង្គការសហប្រជាជាតិវិទ្យាស្ថានសិក្សាសង្គ្រាម ISW បានបន្តវិតម្លៃថាប្រធានាធិបតីរុស្ស៊ីលោកវ៉ឡាឌីមៀរពូទីនគ្មានចិត្តចំពោះការចរចាស្មោះត្រង់នោះទេផ្ទុយទៅវិញអារម្មណ៍ដែលមិនច្បាស់លាស់របស់លោកពូទីនក្នុងការចរចាត្រូវបានចាត់ទុកថាជាយុទ្ធសាស្ត្រសាកល្បងដើម្បីទាក់ទាញប្រទេសលោកខាងលិចឲ្យធ្វើសម្បទានជាមុនដែលនឹងធ្វើឲ្យខូចដល់អធិបតេយ្យភាពរបស់អ៊ុយក្រែនសេចក្តីថ្លែងការណ៍ថ្មីៗរបស់លោកពូទីនបានលើកឡើងថាលោកជឿជាក់ទៅលើជ័យជំនះរបស់រុស្ស៊ីដោយផ្អែកទៅលើការសន្មតថាកងកម្លាំងរុស្ស៊ីអាចរក្សាការជឿនលឿនបន្ថែមទៀតដោយឥតព្រំដែនទៅលើសមរភូមិដែលលើសពីការគ្រប់គ្រងរបស់ប្រទេសលោកខាងលិចសម្រាប់អ៊ុយក្រែនជំនឿនេះបង្ហាញថាលោកពូទីនទំនងជានឹងមិនចូលរួមនៅក្នុងការចរចាដោយស្មោះត្រង់ណាមួយនៅពេលអនាគតដ៏ខ្លីខាងមុខនេះទេនៅថ្ងៃទី16ខែមិថុនាវិបត្តិចំណាប់ខ្មាំងមួយបានកើតឡើងនៅមជ្ឈមណ្ឌលបណ្ដោះអាសន្នឃុំខ្លួនលេខ1នៅក្នុងទីក្រុងរ៉ូស្ទូវអណ្ដុនប្រទេសរុស្ស៊ីអ្នកទោសចំនួន6នាក់បានចេញពីបន្ទប់របស់ពួកគេហើយបានចាប់បុគ្គលិក2នាក់ធ្វើជាចំណាប់ខ្មាំងនៅក្នុងទីធ្លាកណ្ដាលនៃមជ្ឈមណ្ឌលស្ថានភាពនេះបានបញ្ចប់ដោយកងកម្លាំងរ៉ូស្វាឌីនិង Federal Penitential Service របស់រុស្ស៊ីបានសម្រុកចូលទៅក្នុងមណ្ឌលឃុំឃាំងដោយបានរាយការណ៍ថាបានសម្លាប់អ្នកជាប់ឃុំនិងរំដោះចំណាប់ខ្មាំងប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីបានរាយការណ៍ថាអ្នកទោសដែលជាប់ពាក់ព័ន្ធគឺមានទំនាក់ទំនងជាមួយនឹងក្រុមអ៊ីស្លាម IS ឬត្រូវបានកាត់ទោសពីការចោទប្រកាន់ពាក់ព័ន្ធទៅនឹងអំពើភេរវកម្មទោះបីជាយ៉ាងណាក៏ដោយវិទ្យាស្ថានសិក្សាសង្គ្រាម ISW មិនបានធ្វើការផ្ទៀងផ្ទាត់អត្តសញ្ញាណឬទំនាក់ទំនងរបស់អ្នកទោសទាំងនេះនៅមុនពេលបោះពុម្ពផ្សាយនោះទេអ្នកសរសេរប្លុកជាតិនិយមជ្រុលរបស់រុស្ស៊ីបានធ្វើការកត់សម្គាល់ភ្លាមៗចំពោះស្ថានភាពចំណាប់ខ្មាំងដើម្បីបង្ហាញពីការប្រួយបារម្ភអំពីអត្រាកើនឡើងនៃក្រុមជ្រុលនិយមអ៊ីស្លាមនៅក្នុងប្រទេសរុស្ស៊ីនិងប្រព័ន្ធព្រហ្មទណ្ឌរបស់ប្រទេសពួកគេបានផ្សព្វផ្សាយពីអត្តសញ្ញាណពាក់ព័ន្ធនិងចាប់ប្រកាន់ទៅលើអ្នកទោសដោយបានចែករំលែកវីដេអូដែលបង្ហាញពីអ្នកជាប់ឃុំឃាំងដែលមានទង់ជាតិពួក IS សម្ភារៈប្រើប្រាស់និងកាំបិតអ្នកសរសេរប្លុកបានរិះគន់អាញាធររុស្ស៊ីចំពោះការមិនមានប្រសិទ្ធភាពក្នុងការបង្ក្រាបក្រុមជ្រុលនិយមដោយប្រើប្រាស់វោហារសាស្ត្រប្រកាន់ពុយសាសន៍និងអំពើរើសអើងពុយសាសន៍ដើម្បីបញ្ជាក់ពីចំណុចរបស់ពួកគេវិមានក្រុមឡាំងបានព្យាយាមបង្ហាញខ្លួនឯងថាកំពុងចាត់វិធានការយ៉ាងខ្លាំងប្រឆាំងទៅនឹងក្រុមជ្រុលនិយមនៅក្នុងស្រុកជាពិសេសចាប់តាំងពីការវាយប្រហារទៅលើអគារមហោស្រព Crocus នាពេលថ្មីៗនេះយ៉ាងណាមិញអបាទវិហេតនៅថ្ងៃទី16ខែមិថុនានឹងការពិភាក្សាជាបន្តបន្ទាប់បានធ្វើឲ្យប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងទាំងនេះ
ក្រុមប្រឆាំងរុស្ស៊ីបាសាបានអះអាងថាអ្នកទោសបានរៀបចំផែនការវាយប្រហារជាច្រើនខែមកហើយពួកគេត្រូវបានរាយការណ៍ថាបានជួយដោយបុគ្គលដែលមានទំនាក់ទំនងជាមួយនឹងក្រុម IS ដែលគ្រប់គ្រងការរត់ពន្ធអាវុធតុង IS និងឧបករណ៍ទំនាក់ទំនងចូលទៅក្នុងមជ្ឈមណ្ឌលឃុំឃាំងវ៉ាស្កាដែលជាក្រុមប្រឆាំងមួយផ្សេងទៀតបានរាយការណ៍ថាការិយាល័យរដ្ឋអាជ្ញាតំបន់រុស្ទៅបានធ្វើការត្រួតពិនិត្យប្រចាំខែអំពីលក្ខខណ្ឌនៃការឃុំខ្លួនដល់ពេលនេះការត្រួតពិនិត្យសាធារណៈនៅក្នុងតំបន់រុស្ទៅបានរកឃើញថាមិនមានការបំពាននៅក្នុងអំឡុងពេលត្រួតពិនិត្យរបស់ពួកគេក្នុងខែតុលាឆ្នាំ2022ខែកុម្ភៈឆ្នាំ2023និងខែវិច្ឆិកាឆ្នាំ2023នោះទេមន្ត្រីមូលដ្ឋានបានប្រឈមទៅនឹងការរិះគន់យ៉ាងខ្លាំងចំពោះការដោះស្រាយស្ថានភាពរបស់ពួកគេអ្នកស្រុករុស្ទៅបានរិះគន់អភិបាលតំបន់រុស្ទៅលោកវីសលីកូលូបេវសម្រាប់វិធានការយឺតយ៉ាវរបស់គាត់ហើយករណីប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់គាត់គឺបានលុបចោលមតិរិះគន់មុនពេលបិទការផ្ដល់យោបល់ទាំងស្រុងប្រធានគណៈកម្មាធិការស៊ើបអង្កេតរុស្ស៊ីលោក Alexander Bastrykin បានទាមទាររបាយការណ៍ស្ដីពីការស៊ើបអង្កេតដំបូងទៅលើស្ថានភាពចំណាប់ខ្មាំងនៅថ្ងៃទី16ខែមិថុនាវិមានក្រំឡាំងទំនងជាប្រើអបតវិហេតថ្ងៃទី16ខែមិថុនាដើម្បីបង្ហាញពីភាពត្រឹមត្រូវនៃការបង្ក្រាបក្នុងស្រុកបន្ថែមទៀតដែលលាតសន្ធឹងលើសពីការគម្រាមកំហែងភ្លាមៗនៃអំពើភេរវកម្មក្នុងស្រុកអបតវិហេតនេះអាចជាលេសសម្រាប់ការរឹតបន្តឹងវិធានការសន្តិសុខគណៈពេលដែលបង្វែរការយកចិត្តទុកដាក់ពីការប្រជាជាតិជាប្រព័ន្ធដែលអនុញ្ញាតឲ្យមានអបតវិហេតបែបនេះកើតឡើង